asminjon chitik group anyathop បានបញ្ជាក់ថាមានហេតុការណ៍ផ្ទុះមួយកើតឡើងនៅក្បែរស្ថានទូតអ៊ីស្រាអែលនៅក្នុងទីក្រុង New Delhi របស់ប្រទេសឥណ្ឌាកាលពីថ្ងៃអង្គារសប្តាហ៍នេះប៉ុន្តែមិនបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតឬរបបសមាជិកណាម្នាក់នោះទេហើយករណីនេះកំពុងស្ថិតក្រោមការស៊ើបអង្កេត អញ្ញាធមបាននិយាយថាមានហេតុការណ៍ផ្ទុះមួយកើតឡើងនៅក្បែរស្ថានទូតអ៊ីស្រាអែលនៅក្នុងទីក្រុង New Delhi របស់ប្រទេសឥណ្ឌាកាលពីថ្ងៃអង្គារសប្តាហ៍នេះប៉ុន្តែមិនបានដាល់ឲ្យប៉ះពាល់ដល់អាយុជីវិតឬរបួសសមាជិកណាម្នាក់នោះទេហើយករណីនេះគឺកំពុងស្ថិតក្រោមការស៊ើបអង្កេត នេះបើយោងតាមការជិះផ្សាយពីទីភ្នាក់ងារសាបដឺមានរ៉យទ័រនៅថ្ងៃពុធទី27ខែធ្នូឆ្នាំ2023អ្នកនាំពាក្យស្ថានទូតអ៊ីស្រាអែលលោកហ្គៃនីយ៉ាបានប្រាប់រ៉យទ័រថានៅអំឡុងម៉ោង5:20នាទីល្ងាចថ្ងៃអင်္ဂីម៉ោងនៅក្នុងតំបន់មានហេតុការណ៍ផ្ទុះមួយនៃเขตបរិវេណស្ថានទូតប៉ុន្តែតាមការស្រាវជ្រាវបីម៉ោងក្រោយមក មិនទាន់រកឃើញបដាមានអ្វីទេក្រមមន្ត្រីក៏ចុះត្រួតពិនិត្យដល់ទីតាំងកើតហេតុនិងមិនទាន់បើកឡើងវិញសម្រាប់សាធារណជនទូតនៅទេខណៈมันមានបដាមានអំពីអ្នករឿងរបួសនៅក្នុងសិក្ដីថ្លែងការណ៍មួយចេញផ្សាយដោយការិយាល័យនីយោរដ្ឋមន្ត្រីលោក Netanyahu ក្រមប្រឹក្សាសន្តិសុខអ៊ីស្រាអែលបានប្រាប់ដល់ពលរដ្ឋរបស់ខ្លួននៅក្នុងប្រទេសឥណ្ឌាជាពិសេសនៅក្នុងទីក្រុង New Delhi ឲ្យអនុវត្តការប្រុងប្រយ័ត្ន គួរបញ្ជាក់ផងដែរថាការពិខាយមគ្គការឆ្នាំ2021ការបំផ្ទុះក្របបៃតូចមួយឆ្លងបានកើតមានឡើងនៅក្បែរស្ថានទូតអ៊ីស្រាអែលនៅក្នុងទីក្រុងញូដេលីដែលមិនបង្កផលប៉ះពាល់អ្វីនោះទេកាលនោះមន្ត្រីមួយរូបរបស់អ៊ីស្រាអែលបានចាត់ទុកឧប្បត្តិហេតុនោះជាអំពើភេរវកម្ម